ពេលនេះកម្លាំងនគរបាលចរាចរណ៍ប្រចាំការលើផ្លូវលបឿនលឿនកំពុងតែអន្តរាគមន៍ជួយដល់អ្នកដំណើរផ្លូវនេះសូមមានការប្រុងប្រយ័ត្ននៅវេលាម៉ោងជាង6ព្រឹកថ្ងៃទី18ខែកញ្ញាឆ្នាំ2024នៅចន្លោះគីឡូម៉ែត្រការ168ទៅការ169ស្ថិតនៅភូមិ1ឃុំទំនប់រលកស្រុកស្ទឹងហាវខេត្តព្រះសីហនុមានករណីទឹកហូរកាត់ផ្លូវលបឿនលឿនភ្នំពេញព្រះសីហនុខណៈដែលភ្លៀងកំពុងបង្អុលយ៉ាងខ្លាំងនេះបើយោងតាម Facebook លោកផនរឹមអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនបានបង្ហោះនៅព្រឹកថ្ងៃទី18ខែកញ្ញានេះកម្លាំងនយោបាយកឋាននគរបាលចរាចរណ៍និងសណ្ឋាប់ធ្នាប់សាធារណៈប្រចាំការលើផ្លូវលបឿនលឿនបានកំពុងអន្តរាគមន៍នៅកន្លែងកើតហេតុដោយអ្នកបើកបរអាចធ្វើដំណើរបានលើកន្លងវ៉ាចេងដោយមិនមានការកាត់ផ្តាច់ចរាចរណ៍ឡើយសូមអ្នកបើកបរដោយប្រុងប្រយ័ត្ននិងគោរពការបញ្ជាចរាចរណ៍របស់នគរបាលនិងមើលផ្ទាំង LED ដែលក្រុមហ៊ុនផ្លូវលបឿនលឿនភ្នំពេញប្រសែនោះបានជូនដំណឹងសារដាស់តឿននិងព័ត៌មានផ្សេងៗសូមបញ្ជាក់ថាព្យុះទី14មានឈ្មោះប៉ូលឡាសានបានបន្តធ្វើឲ្យកម្ពុជាមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ចាប់ពីថ្ងៃទី18ដល់ថ្ងៃទី20ខែកញ្ញាឆ្នាំ2024Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia